ទាយត្រោកទេវត្តទាយត្រោកនៅក្នុងស្រុកកណ្ដៀងខេត្តពោធិ៍សាត់មកនៅគាត់មកនៅមកបែរទៅចេះលែងសัตว์គាត់លក់20000បានដល់10សัตว์បាទអញ្ចឹងយើងបានមកប៉ុនហើយយើងបានលែងសัตว์ខ្លះទៅអញ្ចឹងចាំតិចទៅចូលប៉ុនគេណែណែហើយកាន់ទៅហើយកាន់នេះថតវីដេអូមួយ កាន់ណាគេ កាន់អានេះសិនខ្ញុំឲ្យលុយគេថតយកចំប៉ុនច្រើន ខោវិញណាចូលរួមតោះតោះហ្នឹងនោមណាទៅទៅ គេដើរអស់មានពីអ្នកអបាសិកាទូចនេះលោកម្ចាស់មុនមកហើយលោកម្ចាស់មុនមកចូលរួមលេងលោកឆានអូ ត្រង់លោកចាស់មុនមក មុនលោកម្ចាស់ ចលែងណៃ មុនអានេះហ្នឹងឆានហ្នឹងតោះទៅលេងមកត្រង់វាបានសัตว์10ទេ20000 តម្លៃកើត លែងចាំមួយទៀតទៅឯងនេះហើយត កើត ឥឡូវទៅទៅផុតនៅឯកានេះខ្ញុំយួរទៅតោះមុន ទៅដល់ តាអាលែងហើយទៅឲ្យផុតកុំឲ្យលែងហើយឡប់មកវិញ ព្រះពុទ្ធព្រះធម៌ជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយ គង់គង់រមុនលោកមុនទៅលែងសัตว์ជាមួយនឹងលោកគ្រូ ដីចំរា ថ្ងៃនេះជាថ្ងៃធ្វើបុណ្យធំនៅវត្តប្រទេសត្រោក បីសាច់ក្តីសុខ អា ដល់ បាន អ្នក ទិញ ដ៏ សัตว์ មាន ត្រង់ គុណ ដល់តលែង ទាំងឡាយមា ធ្វើ ន អភ័យទានឲ្យសัตว์ ដល់ខ្ញុំព្រះករុណាផងអស់ជាអង្គវែងទៅវងនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធមោតស្ស អរហន្តោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោសម្មាសម្ពុទ្ធស្សៈរិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំ មានដល់ព្រះអង្គរៀងព្រះវិអង្គលោកព្រះអង្គជាព្រះអង្គអប្រសើរហើយ អូរអូរកាន់ទូរស័ព្ទឲ្យអ៊ំតែឲ្យកាន់បាទ ពុទ្ធោអ่ะ ហើយកាន់ថយចំមកទៅនៅខាងណាសាយទាំងអស់គ្នាអូថតមកកាន់ បាទ គុណលោកខាងណាស់ អត់មកមកហើយទៅដែរទៅឡើយ អូកានហើយកានហើយវីដេអូមិនដែរអូនច្បាស់ហើយ ស្បា ជាចឹងលោកចាស់មុនមកតើមុនចាស់មុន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 បាយមាននិស័យអរគ្នាដល់ផង អឺអូយលើក្បាលខ្ញុំមួយ ជាប់ក្រុមជាប់ក្រុមសង្សារពណ៌ ទៅស្បា ស្បា បាទឆ្ងាយឆ្ងាយវាជាច្បាស់ ពិសិដ្ឋស្មាអត់ទេវ៉ាស្មា ក្មេងៗ ណាកណាស្មាត់ ស្មាតមានទេវ៉ាអលោកគ្រូថតវីដេអូច្បាស់ហើយបណ្ណា ថតវីដេអូ បាស់ល្អច្បាស់ អូច្បាស់ ឡាយឲ្យគេក៏ថតវីដេអូ វីដេអូដែរ យ៉ាងហ្នឹងមក ចាំថ្ងៃក្រោយសូមយើងនេះទីត្រោង ប្រងឡើងបាទ បាទសាធុសាធុបាទចែកបុណ្យកុសលទាំងអស់គ្នាទៀតណា បាយទៅដល់សម្រោង នៅវត្តប្រទាយត្រោកណា វត្តគេត្រោង ណាក្នុងខេត្តពុសាទយើងនេះបានលែងសត្វប្រហែល10ក្បាល បាទ យើងលែងសត្វបានញឹកហ្នឹងណា លែងសត្វបានបានដល់ ការទៅភ្នំបណ្ណន់ក៏លែងសត្វដែរ ឡំមកដឹង អត់ដែរម្លងឯណា ត្រីលែងអីទៀត អញ្ចឹងនៅវត្តជ្រេះក៏ប្រឡែងដែរឥឡូវប្រឡែងទៀតហើយ ឡៃបានម្ដង ហើយ ហ្នឹងអានេះអភ័យទានណាណាមិនចង់បានអីក៏បានឲ្យជាប់គុកដូចសត្វហ្នឹងចឹងឯងយើង ឲ្យផុតពីត្រង់សង្សារ មកសង្សារវត្តដល់ព្រះនិព្វានកុំឲ្យស្គាល់គុកឲ្យសោះពន្ធនាគារកុំឲ្យស្គាល់